ព <ider> ិធីបិទការប្រកួតបាល់ទាត់ពានរង្វាន់គ្រីស្ទានលីករដូវកាលទី1ឆ្នាំ2022យុវជនអាយុក្រំ15ឆ្នាំនិង18ឆ្នាំនៃលងិច្ចថ្ងៃទី16ខែតុលាឆ្នាំ2022លោកតង់ធិរៈប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តពេលលិនអញ្ជើញជាអធិបតីនៅក្នុងពិធីបិទការប្រកួតបាល់ទាត់ពានរង្វាន់គ្រីស្ទានលីករដូវកាលទី1ឆ្នាំ2022យុវជនអាយុ ក្រោម15ឆ្នាំនិង18ឆ្នាំខេត្តបៃលិនដែលមានការអញ្ជើញចូលរួមពីសํานាក់លោកគ្រូបុឌសុធាប្រធានគណៈកម្មាធិការក្រិសបរិបត្តិខេត្តបៃលិននិងលោកគ្រូអ្នកគ្រូអញ្ញាកណ្ដាលក ලා ករបាល់ទាត់ព្រមទាំងទស្សនិកជនជាច្រើនអ្នកផងដែរលោកតង់ធិរាប្រធាននាយកអបរំយុវជននិងកីឡាខេត្តបៃលិនបានមានប្រសាសន៍ថា គុលបំណងនៃការរៀបចំពានរង្វាន់នេះឡើងគឺដើម្បីរឹតចំណងសាមគ្គីភាពមិត្តភាពពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការជាក់ស្ដែងបំផុសស្មារតីស្រឡាញ់ចូលចិត្តនិងលែងកីឡាដើម្បីសុខភាពផងលោកបានបន្តថារាល់ការប្រកួតកីឡាតែងតែមានភ្នាក់ងារមកខាងឆ្នះនិងភ្នាក់ងារមកខាងទៀតចាញ់ទៅបីភ្នាក់ងារមួយទទួលបានលទ្ធផលឆ្នះឬចាញ់ក៏វាបានបង្ហាញពីភាពជោគជ័យ រំរបស់យើងទាំងអស់គ្នាក្រោមការចលរួមពីស្រតុបយុវជននៅជុំវិញខេត្តបៃលិនក៏ដូចជាវិស័យនានានៅក្នុងខេត្តដើម្បីញ៉ាំងឲ្យពិធីនេះប្រព្រឹត្តទៅបានដោយភាពអធិកអធមសប្បាយរីករាយជាពិសេសដើម្បីត្រៀមឈានទៅសម្រេចជោគជ័យជាប្រវត្តិសាស្ត្រ ជីលិកដំបងរបស់កម្ពុជាយើងនៅក្នុងការទទួលធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍កីឡាថ្នាក់តំបន់អាស៊ីអូសេអាណេស៊ីហ្គេមឆ្នាំ2023ខាងមុខនេះ លោកប្រធានមន្ត្រីអបរំយុវជនក្នុងកីឡាខេត្តពេលលិនបានមានប្រសាសសម្ដែងនឹងការអបអស្ចារតនឹងផ្នែកនៃការកោតសរសើរដល់ស្មោះចំពោះគណៈកម្មាធិការក្រីសបរិស័ទខេត្តពេលលិនទាំងអស់ដែលបានខិតខំយកចិត្តទុកដាក់រួមគ្នាបន្តខិតខំប្រឹងប្រែងឲ្យអស់ពីលទ្ធភាពនឹងក្នុងការស្វែងរកដៃគូអភិវឌ្ឍដើម្បីជំរុញសកម្មភាពកីឡាបាល់ទាត់នឹងក្នុងខេត្ត អមានការរីកចម្រើនទាំងបរិមាណនិងគុណភាពស្របតាមស្តង់ដារបច្ចេកទេសជាតិអន្តរជាតិឲ្យទទួលបាននូវប្រជាប្រិយភាពនិងជ័យជំនះនៅក្នុងពេលអនាគតដ៏ខ្ពង់ខ្ពស់នេះបន្តែមលើនេះលោកក៏បានអំពាវនាវលើកទឹកចិត្តក្រុមកីឡាករទាំងអស់ត្រូវយកចិត្តទុកដាក់សិក្សាស្រាវជ្រាវសូត្រនិងជិះឲឆ្ងាយពីគ្រឿងញៀនបន្តបង្កើនសមត្ថភាពវឹកហាត់ឲ្យបានខ្លាំងក្លាថែមទៀត ត្រូវខិតខំអភិវឌ្ឍសមត្ថភាពរបស់ក្រមនឹងខ្លួនឯងផ្ទាល់ឲ្យកាន់តែមានភាពរីចចម្រើនផងដែរបើតាមប្របាកការរបស់លោកគ្រូបុឌ្ឍសធាប្រធានគណៈកម្មាធិការគិរីសបរិស័ទខេត្តប៉េលិនបានលើកថាសម្រាប់ការប្រកួតនេះគឺចែកចែងជាពីរក្រុមធំក្រុមបាល់ទាត់អុយ15មានចំនួន6ក្រុមដែលប្រារព្ធរយៈពេល10សប្តាហ៍និងក្រុមបាល់ទាត់អុយ18មានចំនួន7ក្រុម ដែលបានប្រើរយៈពេល14សប្តាហ៍ហើយការប្រគួតនេះរឹះយកតែថ្ងៃអាទិត្យតែប៉ុណ្ណោះតាមវិធីបាល់ទាត់បានដំណើរការចាប់ដើមពីខែកក្កដាឆ្នាំ2022ដល់ថ្ងៃទី16ខែតុលាឆ្នាំ2022ត្រូវបានបញ្ចប់ដោយបានរកឃើញម្ចាស់ជើងឯកក្រុមបាល់ទាត់អុី15គឺក្រុមបាល់ទាត់ឧត្តមសាម៉ារីមេកជីង ចំណាត់ថ្នាក់លេខ1នឹងក្រុមបាល់ទាត់ឧត្តមសាមរីព្រំទទួលបានចំណាត់ថ្នាក់លេខ2ចំណែកម្ចាស់ជើងឯកក្រុមបាល់ទាត់អ៊ុយ18គឺក្រុមបាល់ទាត់វាយវ៉ាំព្រៀបសល់ B ចំណាត់ថ្នាក់លេខ1និងក្រុមបាល់ទាត់ KMC ចំណាត់ថ្នាក់លេខ2ព្រមទាំងកីឡាករដែលទទួលបានស្បែកជើងមាសចំនួន2រូមអបអរសាទរមួយណាលះបងទាំងថាវិការដែលក្នុងការជួយជ្រោមជ្រែង